បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះយើងមកចូល limit អក្សរ D បន្តទៀតណាបាទអក្សរ D ហ្នឹងគឺយើងជំនួសរករៀងវាសិនណា x ខិតជិត2អញ្ចឹងកន្លែងនេះ4ដក2ការ៉េ4អញ្ចឹងវា0ចែកជាមួយនឹងអានេះ sin អីគេ sin នៃ2ផាយអញ្ចឹងនេះ sin 2ផាយវាស្មើជាមួយនឹង0យើងអាចមើលអាចមើលរង្វង់ត្រីកោណញាតទៅវាឃើញ0នៅកន្លែងហ្នឹង OK អញ្ចឹងវា0 sin នៃ2ផាយវាមកមកអបាទអខាងស្ដាំណាអញ្ចឹងវាបានមកជុំកន្លែងហ្នឹងមុំវាតម្លាក់ពេលតម្លាក់អ sin មកគឺចំចំ0អញ្ចឹងតម្លៃវាគឺ0 OK តោះបន្តមកទៀតយើងធ្វើមកទៀតកន្លែងនេះយើងអាចប្រើបានរូបមន្ត sin ទាល់តែ x នេះខិតជិត0ចឹងនៅត្រង់កន្លែងនេះយើងតាំងអថេថ្មីមួយទៀតដើម្បីនេះឲ្យកន្លែងអថេថ្មីហ្នឹងខិតជិត0បានយើងអាចប្រើតាមរូបមន្ត sin បានអញ្ចឹងកន្លែងនេះអាចតាំងមកតាំងអីក៏តាំងណាបាទតាំងបាទទេវាស្មើជាមួយនឹង x ខិតជិតអីយកអាហ្នឹងដកគ្នាមក x ខិតជិត2យក x ដក2មកហើយបន្ទាប់មកយើងទីរកបាទទីរក x ដើម្បីជំនួសចូលជាគេបានតេបូកឲ្យបូក2អញ្ចឹងនិយាយកន្លែងនេះបើសិនជាអឺ x យើងវាខិតជិត2អញ្ចឹងតើតេយើងខិតជិតអីតេយើងវាខិតជិតនេះយកអា2នេះជំនួសផ្លែក x មកដកចូលគ្នាមក0អញ្ចឹងយើងបាន limit ថ្មីគឺបាទ limit នៃអថេតេខិតជិត0ជំនួសចូលមកនេះដកកន្លែងនេះយើងជំនួស x ដោយ t បូក2 t បូក2លើកជាការ៉េចែកជាមួយនឹង sin នៃមុំផាយគេតែឲ្យ t បូក2 OK បន្តនេះស្មើអីបាទ limit t ខិតជិត2នៃអានោះយើងពលាមកនៅសល់អីវាចូលរួមមុន a បូក b អូការ៉េណាវាស្មើអីដក a ការ៉េបាទបូក2ដង ab អញ្ចឹង2 2ដង4 4 t បូកឲ្យ2ការ៉េ4បាទចែកជាមួយនឹងអឺ sin អានេះយើងគុណបញ្ចូលមកវាបានជាមួយនឹងផាយបាទផាយ t បូកឲ្យ2ផាយនេះគុណបញ្ចូល OK នៅត្រង់កន្លែងនេះយើងចាប់ដើមសម្រួលមកណាទូទាត់វាមក t ខិតជិត0ខិតជិត0អានេះបាទខិតជិត0បាទអញ្ចឹងកន្លែងនេះយើងគុណបញ្ចូលមកវា4ដល់ដាលដក t ការ៉េដក 4t អញ្ចឹងគុណដកចូលកន្លែង4នេះទៅបានដក4ដក4 4អស់អញ្ចឹងនៅត្រង់កន្លែងនេះយើងអាចចាប់ចាប់អីចាប់ដកចឹងណាដក t ណាដក t ចេញនៅសល់ t បូកមែនអឺ OK បូកបូក4នេះហឹមតមកទៀតចែកជាមួយនឹងអានេះចូលរួមមុនអី sin នៃផាយបូក t sin នៃផាយ t បូក2នេះអាហ្នឹងយើងចូលរូបមន្តនេះយើងមានរូបមន្តមួយតទៅមួយនឹង sin sin នៃមុំអឺ alpha បូក 2k ផាយអញ្ចឹងវាស្មើជាមួយនឹងអីគេ sin កន្លែងនេះ sin កន្លែងឲ្យតែមុំគូ k នេះគឺរត់ចាប់ពី1ទៅបាទ1ទៅគឺថាបើ k ស្មើ1វាបាន2ផាយអញ្ចឹងកាលណាឲ្យតែកន្លែងនេះមុំគូអញ្ចឹងយើងចោលបានយើងយកតែ sin alpha ទេអញ្ចឹងដោយសារតែកន្លែងនេះ2 alpha វាជាលេខគូអញ្ចឹងយើងចោលបាននៅសល់ sin បាទ sin នៃផាយទេអញ្ចឹងយើងបាន sin បាននៃផាយទេអញ្ចឹងកន្លែងនេះយើងអាចសេរីឲ្យចូលរួមបានគឺដល់ limit t ខិតជិត0នៃកន្លែងនេះយើងយើងដាក់អញ្ចាស់អឺ t អាដកនេះយើងអាចដាក់នៅខាងនេះសិនមក OK ដាក់ក្នុងហ្នឹងក៏បាន OK ចែកជាមួយហ្នឹងបាទ sin នៃផាយ t អញ្ចឹងវាកន្លែងនេះយើងខ្វះអីខ្វះផាយយើងបន្ថែមផាយណាដើម្បីវាចូលរូបមន្តបាទនេះផាយតទៅទៀតយើងគុណឲ្យថែមអីគុណថែមមែន អានេះយើងបានអីគេ t បូក4ណា t បូក4មិនតាកន្លែងមិញយើងថែមផាយនៅភាគយកអញ្ចឹងវាលើសអញ្ចឹងយើងដាក់ផាយនៅភាគបែងវិញដើម្បីសម្រួលគ្នាមកវាដូរដើមវិញអូខេតាត្រង់កន្លែងនេះជំនួសលេខចូលមកស្មើអីស្មើអឺអានេះចូលរូបមន្តអីគេបាន1ស៊ីននៃអុយលើអុយអញ្ចឹងវាស្មើ1គឺដក1គុណឲ្យមែនអានោះជិះ0ចូលមកតែខិតជិត0សល់4លើផាយអញ្ចឹងចម្លើយឃើញអឺដក4លើបាទលើផាយនេះបាទនេះជាចម្លើយត្រឹមត្រូវបាទយើងកុំភ្លេចជួយតាមដាននៅវីដេអូបន្តបន្តទៀតបាទសូមអរគុណ។